data type នៅក្នុង C ឬក៏ C++ ហ្នឹងគេបែងចែកជា3ផ្នែកធំធំអញ្ចឹងមួយនេះយើងរត់ទៅកម្រិត advanced ដូចនេះយើងបង្ហាញការពី slide orientation របស់គាត់អញ្ចឹងគឺប្រភេទ primary អញ្ចឹងយើងអាចនិយាយបានថាវាជា basic data type នៅក្នុង C++មួយទៀតគឺប្រភេទ derived ហើយនិងប្រភេទ user defined អញ្ចឹងវាមាន3ផ្នែកធំធំហ្នឹងតើណាប្រភេទ primary ហ្នឹងគឺជា data type ធម្មតាដែលយើងប្រើដូចជា numeric ដូចជា string ដូចជា boolean ក៏ប៉ុន្តែអត់ឃើញគ្នាយើងដាក់ data type ទេតើណាអញ្ចឹង data type នឹងមាន data type មួយទៀតដែលយើងអាចប្រើបាននៅក្នុងប្រភេទ programming ទូទៅអញ្ចឹងជា basic គឺ4ហ្នឹងសំខាន់ជាងគេ numericstring ហើយនឹង boolean ហើយនឹង data type អូខេគ្រប់ programming ទាំងអស់មាន4នឹងទាំងអស់គ្រាន់តែវាឈ្មោះផ្សេងផ្សេងគ្នាតើណាអូខេអញ្ចឹងឧទាហរណ៍ថានៅកន្លែងនេះគេដាក់តាក់ទងមួយ character អញ្ចឹង character ហ្នឹងវាជាប្រភេទ string ហើយ integer គឺប្រភេទ numeric ហើយ float គឺប្រភេទអូខេ numeric double គឺប្រភេទ numeric ដែរy នេះជាប្រភេទផ្សេងមួយទៀតដែលលោកគ្រូអត់បានលើកយកដែលអត់មាននៅក្នុង4ហ្នឹងអូខេហើយ y character នេះក៏ជាប្រភេទ string ដែរអូខេចាកណ្ដាលគេដែលយើងហៅថា derived នឹងមានន័យថាម៉េចមានន័យថាវាជាប្រភេទ data type ដែរដែលយើងអាចប្រើនៅក្នុងភាសា C++ បានដូចជា function ដូចជា array pointer ហើយនិង reference អញ្ចឹងវាគឺជាប្រភេទ data type ដូចគ្នាអូខេហើយមួយទៀត user defined មានន័យថាម៉េចមានន័យថាជា data type ដែលវាមកមាន default នៅក្នុងហ្នឹងតើណាត់ array ហ្នឹងយើងអាចបង្កើតវាបានក៏ប៉ុន្តែ user defined ហ្នឹងអត់ទេគឺវាមាននៅក្នុងហ្នឹងស្រាប់មកដូចជា class structure union enumeric enumeration និង type of អញ្ចឹងអាហ្នឹងជាប្រភេទ data type ដែលមានស្រាប់ហើយយើងរៀនដល់ OOP ទៅយើងនឹងស្គាល់ពួកអស់ហ្នឹងហើយអញ្ចឹងឥឡូវយើងយកបកត្រឡប់មកយកតែ primary យកមកសិក្សាបានហើយថាអ្វីជាប្រភេទ integer អ្វីជាប្រភេទ character អ្វីជាប្រភេទ boolean អ្វីជាប្រភេទ float point អ្វីជាប្រភេទ double void ហើយនឹង y character ហ្នឹងអូខេអញ្ចឹងបើយើងលំអិតទៅដូចគ្នាយើងនិយាយអញ្ចឹងតាក់ទងជាមួយនឹង integer វាគឺជាប្រភេទ data type មួយដែលវាប្រើសម្រាប់ធ្វើអីគឺប្រើសម្រាប់ចំនួនគុតអញ្ចឹងឲ្យតែចំនួនគុតហ្នឹងគឺយើងប្រើជាមួយ integer ទាំងអស់អូខេ100គុត200គុត1លានគុតអូខេ2លានគុតឬក៏មកកោតគុតអីហ្នឹងគឺអាស្រ័យនៅលើហ្នឹងហើយចំណុចមួយទៀតដែលលោកគាត់បានលើកមកនិយាយនោះគឺទាំងអស់គ្នាអូខេត្រូវ note ខ្លួនឯងថា data type ហ្នឹងជា integer ហ្នឹងមានប្រមាណ character ឬក៏ language ចំនួនប្រមាណលោកគាត់ឃើញគ្នាយើងដូចជាដាក់មួយបៃត្រូវអត់នៅក្នុង slide របស់គ្នាយើងឃើញដាក់មួយបៃអញ្ចឹងអាហ្នឹងឯងគឺជាចំនួននៃ integer ដែលយើងអាចប្រើបានតើណាត់ចូលដល់ float វាអាច2បៃឬក៏4បៃអញ្ចឹងទៅអញ្ចឹងបងប្អូនដឹងឯងអាបៃហ្នឹងវាមានន័យថាម៉េចយ៉ាប់អញ្ចឹងទំហំដែលមាននៅក្នុង memory storage របស់យើងអូខេឧទាហរណ៍ថាបើវាមួយបៃបំលែងទៅជា bit មានប្រមាណ bit អូខេអញ្ចឹងបងប្អូនបំលែងតាមហ្នឹងទៅឃើញ length របស់វាហើយអូខេអញ្ចឹងយើងនៅសិក្សាពី program ទូទៅអត់អីទេនៅពេលដែលយើងទៅសិក្សា program ធំឧទាហរណ៍ថាឈ្មោះបងប្អូនដាក់វាជាឆាឬក៏ដាក់វាជាវ៉ាឆាអូខេបើដាក់វាជាវ៉ាឆាអញ្ចឹងវ៉ាឆា length ដែលទាបបំផុត255 character អញ្ចឹងបងប្អូនសួរថាឈ្មោះម្នាក់មានរហូតដល់200ខ្ទង់អត់អត់មានទេមានដល់100ខ្ទង់អត់ក៏មានដែរទោះបីឈ្មោះជនជាតិមូស្លីមយ៉ាងហោចណាស់20ទៅ30ខ្ទង់អស់ហើយ20ទៅ30ខ្ទង់មានន័យថាម៉េចមានន័យថាប្រើ character របស់យើងចំនួនប្រមាណឧទាហរណ៍ថាអូខេនរៈអញ្ចឹងយើងបូកទៅន1រ2អញ្ចឹងទៅក3សញ្ញាបូកមួយទៀត4ថែមជើងសមួយទៀត5អញ្ចឹងយើងមានតែ5 character ឯងចិត្តបងប្អូនសាកសម័យមើលថាឈ្មោះមានដល់255 character អត់ចំនួនដែលទៀបជាងគេអញ្ចឹងអត់ទេអញ្ចឹងយើងអត់ប្រើឆាអត់ប្រើវ៉ាឆាទេគឺយើងប្រើត្រឹមឆាបានហើយបើយើងចង់កំណត់ឲ្យគេប្រើត្រឹម50 character យើងដាក់ឆា50ទៅក៏ប៉ុន្តែពេលដែលឈ្មោះគេឡើងដល់60គឺទៅសេឡើងបានហើយតើណា
hay sô ra hết ấy ban chị lúc cũ từ kết từ lơ data thai hay lèn nắng kết thở ấy đồng bấy store data nắng cứ vía thử khnề bờ mình chân thế đồng học nia sa yêu ba cha tới chung mua mình nét si o mà rồi cái lỗ cho bờ chung mua mình liên nè nó không data bay dướng si o của mạn chân hàm mi của bay nó không data bay dướng căn là thông tư dương thực ca store thông đại chân nó bây giờ store thông chạy lôi chờ còn đó chân người ti ho tha phết phết dương phở đặc biệt là f ẩm còn bên đây được học ní vô tiện tôn chỉ mùi nâng data thai nâng mà rồi character chân khăn ông mà nét mình biết phết mùi ok chân phết mùi si mà rồi character bạc mà rồi character nâng bà kết kết tùm hôm nâng khăn ông story bà dưỡng vì ai mà mê chọc chân bà mà mơn nè đó nè con nó khuyên mạng mê mà mơn mê con chỉ trí khuyên mạng chỉ cả bài ok chân đặt tập bê để dương tình kế store cái kết lụi chứ mà dương căn là store căn là thông tới ok lưới off căn để chờ lại chờ năng ấy chỉ cả kết rồi viên data thai để dương thử phở từ đó chứ là không programming dương được kia viên đôi data bê hình chẳng bởi dương data thai thông tới memory dương có viên space time năng lại chứ là file bởi dương để dương run viên lên đến đi bạc xin nữa có viên rota time năng lại ok chẳng là của hình từ data và to hỏi chân data thai ok data thai dot cpp ok chân khăn ông ní lực vụ và hai vì ca phở multi comment muối cư dương phở sẽ nhạc slack cái hay nhập cái slack quỳnh là mấy bật multi comment nặng ok chân nó khăn ông data thai bộ c++ dương c++ khi bạn chạy chia màn bọc hết ok thì muối primary ok xuống về thông tin máu ok chân thì pi nhưng phở viên chỉ muối nâng the right thì bấy nhưng phở viên chỉ muối nâng user define ok data type chân là cuộc xung lược vô tại primary màu xanh tế ok chân chia concept tu tới là cuộc xung đạt badminton chỉ string ok mùi chạch pi chỉ năm ở rít ok mùi chạch bấy chia bù lấn ok mùi chạch bốn ok chia đẹp hạm ok chắc bây dương dưới dòng pi tẹt tôn cho mùi đường string thật tao viên miên bậc hê tân này ấy khlác xe mẹp phở nó khá nóng C++ bởi dương ok bởi dương trong declaration rải bỏ mùi chỉ string dương ai phở trả tôn cho mùi nâng xích đại khoảng chá rư có và chá ok rư có phở keyword string vô mỏng xe mẹp cổng tí mùi phở mùi nè bây nâng ok chá như ai mà thư example nâng khăn khổm đi mùi màu include ok io stream ok using đọc liền môi máu namespace ok namespace std ok và toa bên đăng tiết in man ok hai mũi return trong khối kế sở rộ dương ai đã thả xì áo ok string mà bật toát máu dạp chân xin tạm bởi dương chạp đam từ bốn cư chạm bần năng sần riêng sở xê viên mở đòn hai mở đòn tiết ở chạm đại tòa đất chân ở lớn đo viên đại thở thua ca declaration và đại bỏ lại hình chân dương bật ca và đại bỏ nữa lại nè chân và đại bỏ cư dương bật ca nữ khăn ông in mạng nè bởi dương bạc nó khăn khéo đi ba nó bàn còn bạc nó viết thật được không lẽ khăn xì chính dương riêng thầm ta cầm rất thôi mà đà tế dương bạc cạc đây là không in mạng xin tới bàn này chăm riêng đó external, internal, rồi có the right, rồi có overload A, overloading A chân tới chăm dương từ riêng bạc cạc nó khăn khéo nè bạc cạc bạc mạch y bạc mạch ok chân ở tí hoa ra dương phở chủ mùi nâng cha chân chỉ tu tới string dương chua phải cha và cha hay nâng string chứ những ai xa là bọn chúng mua và lại bỏ ít mua máu
โอเคจังยังได้ท่าโอเคจังจิตตุเตยังกูแต่เฮ้อซิงกอลคอมเมนต์มวยดำไปไปแจกแบบกีทายังทัวร์เอในกลายหนึ่งเชลกูได้ท่าบรายบอลโอเค declaration โอเคกูได้ท่าชาเอ็กโอเคไปต่อมาทีสรึกับชาแนมในจังเตยจังยังมีบรายบอลแนมมวยได้ท่าทายวิจิชาโอเคจังยังทัวร์แกอาซายดำไล่เดอออยแนมหนึ่งมาname smile a okay ชื่อลูกดาชื่อมูลูกครูไอ้จังเตยก็มีไปมวยพอกโอเคไปต่อมาติดสไลด์นี่แอร์รือมวยใหญ่ smile ปีดองก็เตยได้โอเคจังไปยึดโดวีจีสตริงเวงโอเคจังบอกเผอช้าบ้านก็ประเดี๋ยวไปอ่านดับไลท์ไอวีออโต้เลยถ้านั้นจะมีในทางยังก็อ่านเผื่อชาในขนมดังบานเต้ดับไปทุกการดิคลาเรชันบรายพอร์โอเคจังยังถอดดูเวเตอร์จีสตริงเวงจังสมีบสตริงได้ยังเผื่อในขนมนี้ก็ยังเผื่อจะมวยนั้นมวยนี่โอเคจังยังดัดตาได้มาสลักคอมเมนต์มวยยังแบบกีท้า you for declaration บรายพอร์โอเคจังยังเผื่อ string จังต่อให้โน้ตตกลุ่นเองเด้อถ้าบริษัทยังยังจะเป็น string นักน้อง C++ คือยังเผื่อ keyword string ดังใบทัวร์การ declaration string หนึ่งก็ประเดี๋ยวโจดอซีแซบยังเผื่อชาโจดอจาวะยังเผื่อวาชายังเผื่อเอ๊ะอะไรแต่ตามการเงียบเฉยตอนนั้นตอนนี้นักน้อง string แบบยังคือ admin ใบประเภทหนึ่งชาวาชาหนึ่ง string จากนี้ชื่อ concept ได้ลูกคู่เอาไว้สำหรับตัวเติร์นก็วันนี้โปรแกรมนะพิซาน่าเผอไอพิซาน่าเผอไอดอกนี้โน้ตครูนัยตอนนั้นพยายามดอกปีประกาศนักน้องซีเปล่าเปล่าเผออาซินแต่นี่เออรูปเปลี่ยนจังโหกอะไรกายอัดเคยจังยังไอจ่ายเมาส์ hello เออดาวเวลคัมเมาส์โอเคเวลคัมทูโอเคสัญญาณในมวยเมาส์ไอยืมต่อสตริงโอเคจังต่อสตริงนักน้องนี่มีปีระเบียบดีมวยคือยังไอ้เผอสัญญาบกนำไปต่อสตริงบาทหรือเว็บที่ปีคือยังเผอนิมิตสัญญามวยนี้เช่นนิมิตสัญญานั้นลูกคู่หาท้านิมิตสัญญาเอาผลในชามอสสัปดาห์มุนโอเคเจ้าเบอร์นิมิตสัญญามวยนี้นิมิตสัญญาไออินพุตโอเคจังนำไปได้ลูกคู่แบบท้าซีเอาเอาผลวอลคัมทูเอาผลไรบอลเนมชมุทันเนมแต่ออกนี้ดังไอ้ถอยเซนในมัดสัญญาหนึ่งมาตอนนั้นโอเคจังยังแซดีบักจิงวิวมวยมาถ้าโปรแกรมยังรันได้จริงไอ้เทได้จีบเผอมวยนั้นถอยเซนโอเคเบลสักเซฟูลตอนเคยเอาปวดเตะมาไว้เทสูงเหมือนตุ้ยเป้ยโอเครันวิวมาลองเตียนรันโอเคจังมวยนี่ที่เอาคดบ่อยเยอะ Welcome to Guru สรุปโอเคโอเคจังเอาคดเวียคือเจนมาเลยจังมีในท่า string แต่ยังเผอนักน้องซีเอานั่งเมียนแต่เปลี่ยนท่า Welcome to เว้ยให้บรายบอลเนมนี่คือที่บรายบอลมวยแต่ยังเอาเวียสตอร์ตกลงไลท์ชูทัก Guru สรุปตอนนั้นโอเคจังมาสั่งเชียร์ลูกคู่จังเอาไอ้บรายบอลนั่งทุกการอินพุตดมไลฟ์เองไปโจไปคีย์บอร์ดจังต่อคนนี้ไอ้ดัชมุกลุ่นไอ้กับบ้านดัชมุกปีนากับบ้านได้นับไปได้เอาพุตมายังทุกการไปโจไปคีย์บอร์ดมาตอนนั้นจังยังทำเผลอไอ้เผลอจะบุยนั่งไอ้นี่ยังซีอินโอเคจังยังเผลอซีอินมวยมาปนไอ้มุนนั่งเผลอซีอินยังกลัวแต่ดัชซีเอามวยดมไอ้ฟอนอันนี้แผลเกท้าเนี่ยไอ้เธอได้ไปโจชมุกสันโอเคจังยังดาทาซีเอาให้เผอร์สตริงมาประตัวเตียนมาโอเคอินพุตยอนเนมโอเคประตัวมาเตียนยังบัดวีมวยให้ยังไอ้ดาซีอินบีมุกนั่งประตัวกับบ้านโอเคให้ยังดาไรบอลเนมยังโจมาโอเคหรือก็ต้องออกนี้จังถวยโกดยิงคลินบริกเวียจะขอมวยมาโอเค
ចឹងយើងអាចរ៉ាន់ម្ដងទៀតចឹងវានឹងធ្វើការព័ត៌មានឲ្យយើង input តម្លៃចូលសិនឃើញ mistake មកអត់ please input your name ចឹងយើងចង់ input ឈ្មោះអីក៏បានដែរអូខេ welcome to guru ចឹងកន្លែងនេះវាចាប់បានតែ string មកបន្ទាត់ខាងដើមឯងអាមកបន្ទាត់ចុងក្រោយដែលយើង space ហ្នឹងគឺវាមានបញ្ហាបាត់អូខេចឹងអាកន្លែងហ្នឹងចាំយើងជជែកគ្នាពេលក្រោយទៀតហេតុអីបានជា input វាចាប់តម្លៃបានតែ character ដែលយើង input ដំបូងអូខេ character ដែលដក space ចេញវាឡើងចាប់ហើយចឹងអាហ្នឹងក៏មានរឿងត្រូវនិយាយគ្នាដែរអូខេចឹងលោកគ្រូទុកអាហ្នឹងសិនឥឡូវយើងទៅ demo ការងារយើងបន្តសិនអូខេអញ្ចឹងសម្រាប់ data type គឺយើងតន់ data type ជា string ហ្នឹងណាគឺគេប្រើ keyword string អូខេបន្តមកទៀតចូល numeric ចឹង numeric មាន keyword ឯខ្លះដែលយើងអាចប្រើជាមួយ numeric បានទី1 integer ទី2 float ទី3 double អូខេទី4 decimal ទី5 long ទី6 តាក់ទង1 bit ទី7 តាក់ទង1 byteអូខេទី8តាក់ទងជាមួយនឹង money ទី9តាក់ទងជាមួយនឹង currency អញ្ចឹងដល់អស់នេះសតើជា data type ដែលទាំងអស់គ្នានឹងជួបនៅក្នុង numeric តើណាប៉ុន្តែ program ផ្សេងផ្សេងគ្នាអញ្ចឹង program C++ យើងប្រើ numeric ណាខ្លះអញ្ចឹងយើងអាចមក example មកអូខេអញ្ចឹងលោកសូមរុញ declaration variable នេះចុះក្រោមបន្តទៀតហើយយើងដាក់ថា in នៃ x អូខេ float នៃ y អូខេ double នៃ z តទៅមកទៀតមានអីទៀត decimal អូខេនៃ a អូខេចោលចុះពី decimal មកមានអីទៀត long នៃ b អូខេចុះពី long មកមានអីទៀត bit នៃC by នៃ D អូខេចូលពីនឹងទៀតមានតាក់ទងជាមួយនឹង money នៃ E អូខេតាក់ទងជាមួយនឹង currency នៃ F អញ្ចឹងទាំងអស់គ្នាមកមើល keyword ទាំងអស់នេះ decimal អាចប្រើបានអត់អត់ទេអញ្ចឹងយើងលុបវាចោលមួយអញ្ចឹងមានន័យថា decimal អត់អាចប្រើនៅក្នុង C++ បានទេbit ប្រើនឹង C++ បានអត់ក៏អត់ដែរអូខេអញ្ចឹងយើងលុបវាចោល byte អាចប្រើនៅក្នុង C++ បានអត់អូខេអញ្ចឹងតើតែយើងសាកអាសាញតម្លៃឲ្យវាសិនបើវាទទួលយកតម្លៃបានយើងអាចប្រើវាបានទេបើវាទទួលយកតម្លៃបានទេ keyword ហ្នឹងអត់អាចប្រើនៅក្នុងការ declaration variable បានទេអូខេអញ្ចឹងយើងទុកវាប៉ុណ្្នេះចុះអញ្ចឹង integer float double long គឺយើងអាចប្រើនៅក្នុង C++ បានអញ្ចឹងនៅមាន keyword ច្រើនទៀតតាក់ទងមួយ numeric អ្នកនាង search ទៅ numeric data type អញ្ចឹងវា list ឲ្យឯងអញ្ចឹងអ្នកនាងអាចយកវាមក test បែបហ្នឹងបានតើណាអូខេអញ្ចឹងអ្នកនាងសាកអាសាញតម្លៃទៅឲ្យវាមកអញ្ចឹងយើងលុបប៉ុណ្្នេះចោលអញ្ចឹង x អញ្ចឹងវាជា integer តម្លៃវាអាចអាសាញជាចំនួនគុណអូខេអញ្ចឹងអ៊ីករ៉េចអញ្ចឹងវាជា float float អញ្ចឹងយើងអាចអាសាញតម្លៃទៅឲ្យវាជាចំនួនទស្សនវិភាគបានអូខេអញ្ចឹង z អញ្ចឹងវាក៏ជាចំនួនទស្សនវិភាគដែរ double អញ្ចឹងយើងអាចអាសាញតម្លៃទៅឲ្យវាជាចំនួនអូខេទស្សនវិភាគបានអូខេតមកទៀតតាក់ទងជាមួយនឹង long អញ្ចឹងយើងដាក់ b ស្មើអញ្ចឹងយើងអត់ដឹងថា long ជាចំនួនទស្សនវិភាគឬក៏ចំនួនគុណទេអញ្ចឹងយើងអាចអាសាញតម្លៃបែបនេះឲ្យវាអូខេបើវា output មកជាចំនួនទស្សនវិភាគបានយើងរួចវាទៅជាចំនួនទស្សនវិភាគតើណាប៉ុន្តែបើវាជាចំនួនគុណវានឹងចេញតែ12ឯងតើឡើយហ្នឹងអូខេអញ្ចឹងយើងអាចធ្វើការ see out បានដែរអញ្ចឹង see out យើងអាចដាក់បែបនេះមកអញ្ចឹងយើងដាក់ថា integer ស្មើហើយយើងដាក់ថា x មកអូខេចឹងយើង copy C out ចំនួន2ដងមកអូខេចឹងនៅខាងក្រោយគេដូចជាមាន keyword មួយគេប្រើជាមួយនឹង in l ត្រូវអត់អូខេក៏ប៉ុន្តែយើង test វាមុនហ្នឹងដូចជា error
lớp xa test về một đoạn tiết chứ in alpha phở dùm em bình lạnh cho màu khăn khổ mình nè in hay cho nhu lại in hay cho nhu lại chứ nếu cứ dừng lại đặt thật flout chứ dừng lại thật incorrect mình nếu dừng lại đặt thật double dừng lại thật z ok mùi nếu dừng lại thật long hay dừng lại thật ok b chừng lại nhà rứa nè chừng răng về một đoạn tiết ok chừng chạm mưa là tập hồn bởi dừng được khăn khổ ní. Ok, trên tờ long mới trên chẳng ngọt đấy. Ok, trên xe mẹp x bởi dưỡng cứ đọc xe mẹp tiết tuôn chỉ mùi nâng float bởi dưỡng cứ trên đọc cho sôn mùi đọc mùi trên đó nha xa ruột float nâng khô nha bị đọc bò mệt trên float bởi dưỡng output ban màn cất tuôn phí buôn cất tuôn trong này đọc bò bởi dưỡng output ban buôn cất tuôn đại trên nếu mình lấy pin nó khó khăn thì thường là mỗi output bán tịch, mỗi output bán chờ. Trong lúc tôi sẽ viết khăn khối á. Ok, còn bây giờ cái này bây giờ tập buôn đấy là đang chạm nhưng hồ mơ cái này nâng và to tiệt hay đây bán trên màu tập buôn hay thầm đi tới vì ọt tử. Ok, chúng này ai long cứ trên đã đọc pi vậy chẳng, mình nên hay long có chi chúng luôn cột này còn bây giờ mà hay chỉ dương ai store đồng lấy bán chọn chiến đồng lấy integer ấy đó khi anh test bán thì họ lục hụt đặt phần này máu ok hãy error bạn đây chuẩn pick ok chẳng phần này cứ ok là thay với tiền máu ok phần này error ấy cắt cho phần này cắt cho phần này error tiết. Ok. Yep. Ok, à lâu dưng mà đặt nó lưu long vậy. Đó, cursor trên má. Error. Lục về trên vậy. Chính đặt bàn phần mạng. Ok. Vì chỉ đặt bàn tình trình integer phòng. Phần này, time zone mới tiết. Ở đây tí, time 4 mới tiết. Ok, chứng bàn là phần này. Character này nè. Okay. Hãy dương xa là bóng ran viên mà đoàn tiệt. Ok, chừng integer dương chấp đoàn vàm đi ngay. Ok, chừng tiệt tương chừng mùi nâng integer bởi dương viên output màu ban bằng mán cứ output đồng lại màu bài này chừng copy đồng lại để dương ban hạ sản tư vậy. Ok, chừng này ai long bởi dương cứ viên output đồng lại đọc bằng này chừng copy đồng lại để dương hạ sản tư được kia. Ok, chắc đó nha từ rô át tình ấy nây output này. Hãy đây bạn chỉ dừng phở lư vì bảo mãn vì prai phở rô đồng lại vì đã output mặt. Chắc là nâng tiện tôn cho mỗi ca transform bị decimal và dương tờ vậy. Ok, decimal tới change the binary tới hay vì output change ấy. Ok, chắc lực hữu khơi khi dừng phở dừng mùi nâng đồng lại ấy exponential đọc y bảo mãn chân tờ. Ok, chắc nó bị đồng lại để trởn tới cứ cái lên phở riêng chân này bây giờ phở riêng chân mà xin cô dưỡng viên translate máu ở trên làm lại nâng màu này. Ok chân tiêm tiêu ở dưỡng phở chỉ mùi nâng special character đây chỉ exponential ok đây chỉ xoài côn khoe đây chỉ xmc nhân tệ chân toàn lại nâng á ná hơi thầy chăm tha long ai phở đồng lại ban tràn chuyên integer chân mở tầng học đi trong store đồng lại trởn cứ dưỡng ai phở phục hết long bàn. Ok chúng xem numeric miền bắc nè, ok, hãy lục xung ai sắp hỏi bắc nè tí, châu từ đó, ok, bullet vậy, chương bullet cứ miền nằm lại mà, chương bullet miền nằm lại tập pi, toàn áp cứ true hay nâng fail, ok, còn bàn tay viên miền bay cú này nằm lại nè, bản thân chỉ true cứ thời chân fail này, negative, positive positive with true, negative with fail. Ok, bà sân chỉ viên mũi mình chẳng, mũi tiết bà con chỉ chính sổn. Ok, bà sân chỉ viên này positive with yes mình chẳng, negative with bà con chỉ chính no. Ok mình chẳng, hình này cứ assign từ lưu program được thế này nó không xí, khi ai phở mũi sổn chẳng tới rồi ai phở true fail chẳng tới mình chẳng, nó không assign cái phở yes no chẳng tới còn á, còn bà ta vì rốt ọt phót đồng lấy
โอเค3นั่นไงกู้ดำไล3นั่นลูกผู้หากู้ดำไลนะจังดำไลบอบูลันมีแต่2กดคือ negative និង positive ได้มี yes no บ่มี yes คือมี no บ่มี true คือมี fail บ่มี1คือมี0ตอนนั้นโอเคจังจะตรงជាមួយនឹងការប្រើប្រាស់ true fail គេប្រើបែបម៉េចចឹងឧទាហរណ៍ថាយើងមាន bool នៃ x អូខេចឹងបើយើងដាក់ថា x ស្មើនឹង true អូខេចឹងយើង output x មកអូខេ x a x អូខេចឹងកន្លែងនេះដូចជា error អីអូខេហើយពីរដងក៏នៅតែ error ដែរโอเคឥឡូវដាក់តប៊ូលនេះ x សិនមកហើយ output វាអូខេជួបកន្លែងនេះហើយអូខេ warning ចឹងឲ្យវា warning សិនទៅសំខាន់ run វាចេញអត់អូខេអញ្ចឹងនេះកន្លែងនេះនៅពេលដែលយើងប៊ូលនេះ x ហើយ assign x នឹងស្មើ1អូខេអញ្ចឹង sorry ស្មើ true អញ្ចឹងមានន័យថាโอเค x របស់យើងហ្នឹងគឺវាចាប់យកតម្លៃ1អញ្ចឹងបើលោកគ្រូដាក់វា fail វិញโอเคអញ្ចឹង x យើងវានឹងចាប់យកតម្លៃ negative ហើយអញ្ចឹងវាអាចនឹង0โอเคអញ្ចឹងមួយនេះតើណាត់អញ្ចឹងនៅក្នុងម៉ាស៊ីនកូដយើងគឺវាស្គាល់តែ1និង0ទេក៏ប៉ុន្តែពេលដែលយើងប្រើវាពីโอเค keyboard យើងទៅឬក៏ពី compiler ទៅគឺវានឹងចាប់យកnegative ឬក៏ positive ហ្នឹងអញ្ចឹង0គឺ negative 1គឺ positive អញ្ចឹង true fail មានតម្លៃតែ2ហ្នឹងគត់ដល់ណាត់អូខេអញ្ចឹងបើយើង assign តម្លៃឲ្យវា10គឺ error ហើយតាក់ទងជាមួយនឹងកន្លែងហ្នឹងអូខេអញ្ចឹង data type របស់យើងមួយទៀត data type ជា date time អញ្ចឹងបើ data type ជា date time ឧទាហរណ៍យើងដាក់ date នេះមួយមកមាន keyword date dot គឺអត់មានទេអញ្ចឹងនៅពេលដែលអត់មាន keyword date បែបនេះហើយទៅគេប្រាប់យើងថាអូខេអត់មាន date time នៅក្នុងអូខេនៅក្នុង C++ របស់យើងតើណាត់ក៏ប៉ុន្តែនៅក្នុង program ផ្សេងៗមាន data type ជា date ឬក៏ជា date time ឬក៏ជា time stamp ជាអីចឹងទៅអូខេប៉ុន្តែនៅក្នុង C របស់យើងគឺវាមាន date time ជា built-in function មានន័យថាវាជាប្រភេទ keyword ឬក៏ប្រភេទដែលមានស្រាប់ប្រភេទអីដែលមានស្រាប់នៅក្នុងហ្នឹងតើណាត់អញ្ចឹងឧទាហរណ៍ដូច underscore date time វិញអញ្ចឹងបងប្អូនអាច output វាបានអូខេគឺមួយនេះ date អូខេហើយយើងសារ output វាមកចាំមើលវាចេញអីអូខេអញ្ចឹង July 26 2024គឺវាចេញ current date អញ្ចឹងអា date មួយនេះវាក៏ជាប្រភេទតិន្នន័យមួយដែរក៏ប៉ុន្តែវាជា built-in function មានន័យថាវាជា function ដែលមានស្រាប់នៅក្នុងហ្នឹងតើណាត់ចឹងយើងចាំបាច់បង្កើតវាឬក៏ធ្វើអីវាទៀតទេចង់ប្រើវាទាញវាមកប្រើមកតើណាត់អូខេក៏ប៉ុន្តែត្រូវប្រើសញ្ញាដាក់ពីរដងនៅពីមុខវាអូខេចឹង data type យើងមានប៉ុណ្ណឹងជាសង្ខេបហើយបងប្អូនអាចទៅរកមើលវាបន្ថែមទៀតអូខេចឹងអានេះលោកគ្រូអាចដាក់ថា underscore date okay អញ្ចឹងលោកគ្រូសូម comment ខាងក្រោយ is built in okay built in function okay អញ្ចឹងយើងបានប្រមាណនេះគឺយើងបាន2ទី1គឺ data type ទី2គឺ variable okay អញ្ចឹងរៀងចុងមកឯងលោកគ្រូសូមបញ្ចប់ទៅ variable អញ្ចឹងដូចម្ដេចដែលហៅថា variableបងប្អូនដឹងហើយណាអូខេលោកគ្រូអាចនិយមន័យកាលពីសប្តាហ៍មុនទៀតអញ្ចឹង variable គឺជាអញ្ញត្តិមួយអូខេអញ្ចឹងលោកគ្រូ in x អញ្ចឹង x នេះគឺជាអញ្ញត្តិអូខេអញ្ចឹងគឺជាអញ្ញត្តិមួយដែលប្រើសម្រាប់ store ទុកតម្លៃបោះតម្លៃអូខេមានន័យថារក្សាទុកតម្លៃបោះតម្លៃទទួលយកតម្លៃសម្រាប់ធ្វើការគណនាឬក៏អត់ធ្វើការគណនាក៏បានដែរអូខេចឹងឥឡូវយើងមាន x មួយយើងឲ្យ x ស្មើនឹង10អញ្ចឹងមានន័យថាយើងអាសាញ់តម្លៃទៅឲ្យ x ហ្នឹងគឺស្មើ10ហើយតើណាត់
โอเคបន្តមកទៀតគឺយើងធ្វើការ declaration y មួយទៀតអញ្ចឹងយើងដាក់ថា y ស្មើជាមួយនឹង x អូខេអញ្ចឹងមានន័យថា y ស្មើប៉ុន្មាន y ស្មើ10ដែរអញ្ចឹង variable x មានន័យថាអូខេទទួលយកតម្លៃ10ដល់ពេល variable y គឺត្រូវបាន x បោះតម្លៃទៅឲ្យវិញតើណាត់អញ្ចឹងចូលនៅក្នុងនិយមន័យរបស់យើងឯងជាអាញាត1អញ្ចឹងគឺជា x នឹងឯងអាញាតដែលទទួលយកតម្លៃស្មើនឹង10ហ្នឹងគឺទទួលយកតម្លៃបោះតម្លៃអូខេអញ្ចឹងស្មើនឹង10ហ្នឹងគឺបោះទៅឲ្យ y ចាអាហ្នឹងគឺបោះតម្លៃឯងអូខេនឹងរក្សាទុកតម្លៃដើម្បីយកទៅធ្វើការកណនាណាមួយអូខេអញ្ចឹងឥឡូវ x ហ្នឹងគឺវាមានតម្លៃស្មើ10ឯងហើយវាបោះទៅឲ្យ y ឯងអញ្ចឹងយើងចង់ output x បានអត់បានអញ្ចឹងកន្លែងនេះគឺវារក្សាតម្លៃហ្នឹងយកមក output ឯងតោះណាចឹងចូលក្នុងនិយមន័យរបស់យើងតដែរអូខេឥឡូវលោកគ្រូប្រកាស string នៃសិតលោកគ្រូមិញថាអូខេតកតងជាមួយនឹងvariable គឺជាអថេ sorry variable គឺជាអញ្ញត្តិដែលទទួលយកតម្លៃរក្សាទុកតម្លៃឬក៏បោះតម្លៃហើយសម្រាប់យកទៅធ្វើការកណនាចុះបើខ្ញុំ declaration z វិញសួរថាវាត្រូវនិយមន័យជា variable អត់អញ្ចឹងនៅតែត្រូវដដែលទោះបីជាវាយកទៅធ្វើការកណនាអត់កើតក៏ប៉ុន្តែវានៅតែទទួលយកតម្លៃដដែលហ្នឹង hello អញ្ចឹងមានន័យថា z ទទួលយកតម្លៃ hello ហ្នឹងដដែលបន្តមកទៀត z ហ្នឹងរក្សាទុកអាតម្លៃ hello ហ្នឹងយកវាទៅ output នៅកន្លែងនេះនៅពេលដែលយើងធ្វើការ output វា output ចេញមកដដែលតើណាត់អញ្ចឹងនៅតែស្ថិតនៅក្នុងនិយមន័យដែលយើងឲ្យដដែលទោះបីជាវាកណនាអត់កើតក៏ដោយឬក៏កណនាកើតក៏ដោយអញ្ចឹង variable គួរឲ្យនិយមន័យតែ3ឯងជាអញ្ញាត1ទទួលយកតម្លៃបោះតម្លៃរក្សាទុកតម្លៃសម្រាប់យកទៅធ្វើការកណនាឬក៏អត់កណនាអីហ្នឹងក៏បានដែរតើណាអូខេឥឡូវចប់ប៉ុណ្ណឹងមកនិយាយអំពីការអាសាយ sorry ការ declaration variable អញ្ចឹងក្នុង variable គេ declaration វាបែបម៉េចគឺយើងប្រើ data type ហើយយើងប្រើឈ្មោះ variable អូខេអញ្ចឹង variable គឺគេកំណត់ឈ្មោះវានឹងគឺមានតាមប្រភេទទៀតបងប្អូនអាច declaration in x in y in z ឬក៏ឈ្មោះអីផ្សេងៗយ៉ាងទៅក៏ប៉ុន្តែអត់អាច declaration វា in class បានអត់អត់បានទេសួរថា class នេះជាអី class ហ្នឹងគឺជា keyword មួយដែលមាននៅក្នុងC++ ហ្នឹងឬក៏ program ផ្សេងៗទៀតដូចគ្នាប្រើសម្រាប់បង្កើត class អញ្ចឹងបើយើងដាក់ថា in class គឺ error ហើយឈ្មោះ variable ហ្នឹងអញ្ចឹងឈ្មោះ variable ដាច់ខាតត្រូវតែមិនមែនជា keyword ដែលមាននៅក្នុង programming ហ្នឹងអញ្ចឹងឃើញក្រុមដែលកាន់ variable ក្រុមទីម៉ានទី3ឯងគឺគាត់មានដាក់ keyword មកកដុំមកអូខេមានអីខ្លះទៅមើលកន្លែងហ្នឹងឡើងវិញដូចជា class ដូចជា see out ដូចជា see in ដូចជា using ដូចជា namespace ដូចជា return សត្វតែជា keyword ដែរតើណាអូខេអញ្ចឹងឧទាហរណ៍ថាអូខេ float in float អញ្ចឹង float ហ្នឹងដើរតួជា variable បានអត់អត់បានទេដោយសារអី float គឺជា keyword ដែលប្រើសម្រាប់ប្រកាសអថេមួយជាចំនួនទស្សភាពតើណាទី2អូខេឈ្មោះ variable អត់អាចដកឃ្លាបានទេអញ្ចឹងឧទាហរណ៍លោកគ្រូដាក់ថាអូខេ name ឬក៏ full name អញ្ចឹងយើងមាន variable full name មួយបានអត់អត់បានទេគឺ error ហើយតើណាមួយទៀតយើងសាកល្បងប្រើវាជាមួយនិមិត្តសញ្ញាដូចជាសញ្ញាដុល្លារ name អូខេអញ្ចឹងបើសិនជាពេលដែលយើងអាសាញតម្លៃទៅវាដើរអូខេអញ្ចឹងអាហ្នឹងគឺអត់ error ទេតើណាក៏ប៉ុន្តែបើសិនជាវាអត់អនុញ្ញាតឲ្យយើងអាសាញតម្លៃទេអញ្ចឹងកន្លែងហ្នឹងគឺអត់អាចប្រកាស variable ជាមួយនឹងនិមិត្តសញ្ញាដុល្លារនឹងបានទេតើណាអញ្ចឹងជាទូទៅគឺគេហាមអត់ឲ្យប្រើនិមិត្តសញ្ញាមួយចំនួនដូចជាដុល្លារដូចជាដាស់ដូចជាធុងឈូកដូចជាសញ្ញា slash សញ្ញាធំជាងឬស្មើឲ្យអត់ទេក៏ប៉ុន្តែយើងអាចប្រើវាជាមួយសញ្ញា underscore បានអញ្ចឹងសម្រាប់ symbol ចេញពី keyboard ទៅមានតែ underscore មួយឯងដែលគេអនុញ្ញាតឲ្យប្រើជាឈ្មោះ variable បានតើណាហើយ variable name ដែលទាំងអស់គ្នាចង់ដកឃ្លាគឺទាំងអស់គ្នាអាចប្រើសញ្ញា dash បាន
ក៏ប៉ុន្តែជាទូទៅគេអត់ recommend ទេគឺគេ recommend ឲ្យប្រើសញ្ញា underscore បានវា support តោះណាអញ្ចឹងមុននឹងមិញដាក់ដាស់ក៏ error ដែរនេះ program នេះ error បាត់ដែរភាសា C ដាក់សញ្ញាដុល្លារបានដូចគ្នាក៏ប៉ុន្តែគេអត់ recommend ទេអញ្ចឹងអាចប្រើ underscore មកក្នុងករណីដែលយើងចង់ដក clear អញ្ចឹងតន់លែហ្នឹងណាអូខេអញ្ចឹងការប្រកាស variable ដាច់ខាតអត់ប្រើ keyword ទេឈ្មោះ variable អត់ដក clear ទេអត់ប្រើនិមិត្តសញ្ញាទេនៅពីមុខ variable ហ្នឹងអត់អូខេអត់ប្រើប្រើនិមិត្តសញ្ញាបានតែសញ្ញា underscore មួយតែប៉ុណ្ណោះអូខេហើយវាអាចជា number អត់ឧទាហរណ៍យើងប្រកាស variable 11អីចឹងទៅអាចប្រកាសបានអត់ក៏អត់បានដែរក៏ប៉ុន្តែបើយើងដាក់ថា name 10បានតោះណាចានេះគឺជាការប្រកាស variable មួយទៀតការប្រកាស variable គឺមានច្រើនសន្តានតើអ្នកនេះអាចប្រកាស variable ច្រើននៅក្នុងនឹងក៏បានដែរក្នុងករណីដែលវាមាន data type ដូចគ្នាតើណាក៏ប៉ុន្តែបើវាមាន data type ខុសគ្នាយើងអាចដាក់ប្រកាស variable រួមអញ្ចឹងបានទេអញ្ចឹងឧទាហរណ៍ x y z មាន variable ដូចគ្នា sorry មាន data type ដូចគ្នាយើងដាក់វា in ឲ្យ x y z មកចំណែង space របស់យើងតើណាអូខេឬក៏ទាំងអស់គ្នាទៅសេបែបនេះគឺត្រូវខាត space អស់ច្រើនដែរអូខេអាចធ្វើបែបហ្នឹងក៏បានដាក់មកបន្ទាត់ក៏បានអូខេទី2ការ assign តម្លៃទៅឲ្យ variable ទាំងអស់គ្នាអាចប្រកាសអថេឲ្យវាស្មើតម្លៃក្នុងនឹងស្រាប់ហ្មងក៏បានឬក៏ assign តម្លៃវានៅខាងក្រោយនេះក៏បានដែរបានដូចគ្នាអញ្ចឹងវិធីសាស្ត្រ assign តម្លៃទៅឲ្យ variable គឺអាចធ្វើបានតាមពីរវិធីសាស្ត្រតោះឡើយហ្នឹងណាអូខេអញ្ចឹងជួបគ្នានៅពេលក្រោយទៀតយើងនឹងនិយាយពីការ convert variable ហ្នឹងគេ convert បែបម៉េចឧទាហរណ៍ថាអានេះជា in ស្រាប់តែយើងចង់រុញវាទៅជា float វិញរុញម៉េចអូខេហើយនឹងជជែកមួយទៀតគឺ constant និងអូខេ literal ហើយនឹងមួយទៀតគឺ operator ជាសព្ទាក្រោយតើអ្នកនាង submit homework ឲ្យលោកគ្រូហើយនឹងជជែកការងារពីរនឹង3នឹងទៀតអូខេអញ្ចឹងមានតែប៉ុណ្្នឹងជួបគ្នាសព្ទាក្រោយទាំងអស់គ្នាអរគុណច្រើន